ក្រើកញាក់ផ្អើលគឺករណីសត្វក្រពើបានស៊ីក្មេងស្រីម្នាក់បាទអាយុទើប12ឆ្នាំទេហើយនេះឥឡូវខ្ញុំបានចុះមកដល់កន្លែងកើតហេតុហើយបាទនេះកន្លែងហ្នឹងបាទអត់អីទេសូមជំរាបសួរអ៊ំអើយសូមចូលរួមរំលែកទុកផងអ៊ំអើយបានឃើញទស្សនភាពចឹងហើយក្មួយមកផ្សាយនេះគ្រាន់ជាសារមួយដើម្បីឲ្យបងប្អូនយើងដែលមានអាជីពចិញ្ចឹមក្រពើជាគ្រួសារហ្នឹងសូមឲ្យមានការប្រុងប្រយ័ត្នបាទកុំឲ្យកើតដូចលោកអ៊ំចឹងគ្រួសាររបស់អ៊ំចឹងបាទហើយអ៊ំជួយម៉ែអ៊ំតាស់ហ្នឹងមែនបាទហ្នឹងគាត់អត់មានម្ចាស់ទៀតទេប៉ុន្តែគាត់ត្រូវជាអ៊ំបាទអើបាទចឹងចឹងអ៊ំជួយមានប្រសាសន៍តិចតើអ៊ំអើយសុំបាទទៅដឹងរឿងអើវានៅក្នុងនេះចឹងអញ្ចឹងហ៎គាត់អាចឲ្យឪពុកសុំនិយាយតិចបានទេមិនចឹងហ៎បាទបាទមកខ្ញុំសុំចូលតិចហ្នឹងណាបាទបាទប្រិមិត្តទស្សនិកជននេះជាទិដ្ឋភាពច្បាស់ស្ដែងអរនេះខ្ញុំមិនបាច់ចូលទេខ្ញុំគ្រាន់តែចូលមើលកន្លែងហ្នឹងបាទបាទប្រិមិត្តបាទឥឡូវខ្ញុំសុំមើលកន្លែងកើតហេតុបន្តិចណាបាទអូបាទនេះជារឿងមួយដែលអកុសលហើយខ្ញុំបាទអ្នកផ្សាយ TV Facebook នេះគឺគ្រាន់តែចូលរួមរំលែកទុកបាទរឿងអកុសលនេះបាទហើយព្រោះខ្ញុំសួរលោកសៃពោះគាត់ថាជារឿងអចេតនាហើយវាពិបាកណាស់ហើយឪពុកដើររស់ស៊ីដើម្បីចិញ្ចឹមកូនហើយនឹងគ្រួសារហ្នឹងទើបតែឆ្លងទលេបានមួយខែអញ្ចឹងហ្នឹងបងណាបាទទើបបានមួយខែហើយក៏ទុកឲ្យកូនស្រីហ្នឹងផ្ញើនឹងម្ដាយបាទផ្ញើម្ដាយអត់ទេម្ដាយខូចហើយអូម្ដាយស្លាប់ហើយចាម្ដាយស្លាប់ទេម្ដាយប្រពន្ធកូនប្រពន្ធណាប្រពន្ធណាហ្នឹងហ្នឹងផ្ញើនឹងហ្នឹងហើយអូផ្ញើកូនស្រីហ្នឹងនឹងកូននឹងប្រពន្ធបាទនឹងម្ដាយហើយដែលទើបតែឆ្លងទលេបានមួយខែហ្នឹងនេះទិដ្ឋភាពចាក់ស្ដែងបងប្អូនដែលបងប្អូនកំពុងមកទស្សនាបាទនេះទិដ្ឋភាពចាក់ស្ដែងកន្លែងចំកពើហ្នឹងបងប្អូនបាទហើយនេះជាសារមួយដែលសម្រាប់ដល់បងប្អូនខ្មែរយើងដែលនៅខេត្តសៀមរាបទាំងអស់ដែលមានអាជីវកម្មចិញ្ចឹមកពើជាគ្រួសារលោកសៃពោះក៏គាត់បានបញ្ជាក់ថាជាចិញ្ចឹមក្រពើជាគ្រួសារទេហើយគាត់ធ្វើរឿងក្មេងនេះគាត់ទៅជារឿងអចេតនាធ្វើមិនបាក់អកុសលគេហៅថាគ្រោះអកុសលវាម្ដែម្ដាយឪពុកណាចង់ឲ្យកូនមានអញ្ចឹងទេតើបាទនេះប្រិមិត្តបាទអ្វីដែលសំខាន់មកមកបាទអ៊ំសុំមានប្រសាសន៍តិចមើលអ៊ំត្រូវមិនបាទតែខ្ញុំអត់មានទានហេតុការណ៍ទេបាទអ៊ំសុំជួយបញ្ជាក់តិចមើលថាវាយ៉ាងម៉េចពីតបងមិនយ៉ាងម៉េចអ៊ំបានដឹងគាត់បានសួរឪពុកវាទៅបានដឹងចាឥឡូវឪពុកនៅណាចាអ៊ំឡាញនិយាយបកស្រាយឡាញនិយាយតិចតើអូយបងនិយាយប្រាប់គេអត់ទៅនេះមកនិយាយតិចនិយាយតិចទៅមកនិយាយទៅក្រោយនេះបងតិចមកអត់មានអីទេខ្ញុំគ្រាន់តែឲ្យបញ្ជាក់ទេអកុសលទេខ្ញុំចូលរួមព្រោះជាសារមួយសម្រាប់ឲ្យបងប្អូនយើងកុំពេលនេះក្មេងឡើងតាមណាបងចាឡើងតាមណាអូនេះដល់ឯណាបងចាដល់ដល់ឯនេះចាថតឲ្យឆ្ងាយតិចមកថយគួរឲ្យមកបាទមើលកន្លែងណាចដើងកន្លែងណាបងចដើងឈើនេះបាទអញ្ចឹងចដើងឈើហ្នឹងចាដល់ចឹងក្មេងឡើងតាមចដើងឈើហ្នឹងឡើងទៅចាឡើងអូដល់មានណាបានឃើញអត់ឡើងតែឯងអត់ទេខ្ញុំឲ្យឃើញនេះគាត់និយាយទៅវាឡើងមិនវាឡើងទៅម្នាក់ឯងហ្មងអត់ទៅអត់មានណាបានឃើញបានណាឃើញចាបានចាក់អារម្មណ៍ទៅថាធ្លាប់ឡើងទៅប្រហែលដងហើយដូចជាមួយខែមុនម្ដងចាបាទអូយលោកអីលោកហើយបានអ្នកចិត្តខាងឃើញតើចាចាបានអ្នកចិត្តបានជួយទៅចាអូដល់ឥឡូវលើកឡើងម្ដងទៀតចាឡើងទៀតនេះឡើងកម្ពុជាឈើបាទ
ម៉ែវាសាយខ្ចីទៅក៏មិននោះម្ដាយម្ដាយសាយខ្ចីបងសុំនោះម្ដាយសាយខ្ចីអណិតណាបងប្អូននោះបាទកំពុងបាទទុកបាត់កូនបាត់កូនទៅក៏នាំគ្នាឆោរកដើររោណែងបាទទៅសួរផ្ទះខ្ញុំសួរផ្ទះអ៊ំខ្ញុំទៀតទៅក៏នាំគ្នាជួយដើររោទៅចែកផ្លូវគ្នារោគ្រប់ទិសទៅក៏ឃើញនឹងឃើញលលាក្បាលនឹងមាត់ក្ពើណែងក៏នាំគ្នាស្រែកបដ ாய் ហើយដើររោគ្រប់ទិសទីទៅចាប៉ុន្តែមុននឹងឪពុកធ្វើដំណើរទៅនឹងឲ្យកូនឲ្យផ្ញើនឹងម្ដាយអញ្ចឹងបាទហើយម្ដាយឲ្យឡាយតាគ្នាអស់ចាសៃជ័យណាចាទៅហើយបាទដល់ពេលអញ្ចឹងទៅក៏ឪពុកទៅដល់ត្រឡប់មកវិញរកូនចាអរកូនក៏ផ្អើឆោឡោអញ្ចឹងទៅចាប្រិមិត្តបាទទស្សនិកជនខ្ញុំសូមចូលរួមរំលែកទុកដល់ក្រុមគ្រួសាររបស់បងប្រុសនឹងបាទបាទហើយនេះជារឿងអណោចអធមណាបងប្អូនបាទហើយអ្វីដែលសំខាន់ការផ្សាយខ្ញុំនេះគ្រាន់ជាសារមួយដល់បងប្អូនខ្មែរយើងជាពិសេសអ្នកនៅខេត្តសៀមរាបបាទវាឡើងកូនក្មេងលពឹសវាឡើងទៅទៀតបាទត្រូវហើយលក្មេងលពឹសចាអាយុប៉ុន្មានក្មេង2ឆ្នាំឈ្មោះអីគេបងឈ្មោះរមរតនារីអូរមរតនារីចាបាទអាយុ2ទៅ2ឆ្នាំចា2ឆ្នាំអូមកចាក់ថ្លៃហើយបាទហើយណាចដើទៅណាចដើចដើតាអូនេះចដើនេះបងប្អូននេះអូនេះចដើបងប្អូននេះឲ្យចូលចេញនឹងចដើដាក់ចឹងហីចាចាដាក់អូបើមានចដើនេះទេនោះចដើនោះវាយអស់ហើយវាយអស់អូមែនចដើនេះក៏វាយហីចាបាទអូបាទប្រិមិត្តនេះគឺអាងចំកំពើគាត់របៀបលក្ខណៈគ្រួសារហើយមិនច្រើនប្រមាណទេបាទហើយកំពើនេះបើតាមព័ត៌មានយើងដឹងថាជិត40ក្បាលហើយកំពើដែលស៊ីនឹងអាយុប្រមាណហើយដឹងទេ4-5 ឆ្នាំចាចា4-5ឆ្នាំអានោះប្រហែលឆ្នាំគឺយកលក់អានោះគេចិញ្ចឹមយកពងអូចិញ្ចឹមយកពងចាចិញ្ចឹមយកពងប្រិមិត្តយើងឃើញទស្សនវិជ្ជានេះឲ្យខ្ញុំបង្ហាញបងប្អូនមើលម្ដងទៀតបាទនេះអណោចអធមនេះហើយរូបភាពដែលបងប្អូនបានថតផ្សាយហ្នឹងគឺនេះទស្សនវិជ្ជានេះឲ្យសັດសັດកំពើនេះបងប្អូនបាទអូយអណោចអធមណាស់បងប្អូនប្រិមិត្តទស្សនវិជ្ជាបាទហើយឡើងហើយតើតណើអូអានេះអានេះនេះចាប់ទៅតាគ្នាឡើងចេះទៅទៀតធ្លាក់ហ្នឹងអានេះថាធ្លាក់ពីនេះទៅហ៎ធ្លាក់ពីនេះទៅហ៎បងអូបាទប្រិមិត្តគិតទៅអាណោចអធមណាស់បងប្អូននោះសត្វកពើបាទហើយអត់ដឹងបាទប្រិមិត្តទស្សនិកជនគណៈពេលនេះខ្ញុំបាទសវណ្ណសុខាកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីខេត្តសៀមរាបបាទសង្កាត់សៀមរាបបាទគឺខេតសៀមរាបតែម្ដងបាទអូបាទហើយនេះជាទស្សនវិជ្ជាមួយបងប្អូនដែលខ្ញុំមកផ្សាយគ្រាន់តែជាករណីមួយជាសារមួយសម្រាប់ឲ្យបងប្អូនខ្មែរយើងដែលរស់នៅខេតសៀមរាបបើតាមព័ត៌មានខ្ញុំដឹងជាបឋមនឹងថាអ្នកខេតសៀមរាបនឹងច្រើនចិញ្ចឹមក្រពើដែរបាទមុខរបរចិញ្ចឹមក្រពើជាគ្រួសារប៉ុន្តែអ្វីដែលសំខាន់គឺបងប្អូនមេត្តាប្រុងប្រយ័ត្នព្រោះនេះជារឿងអកសលមួយសូមមេត្តាប្រុងប្រយ័ត្នអានេះជាសារមួយមែនទែនហើយខ្ញុំបាទរន្ធត់ណាស់មកផ្សាយដោយសារអាណិតក្មេងបាទទើបតែអាយុ2ឆ្នាំតែប៉ុណ្ណោះបាទបងបងសាយពុះណាសូមបងបាទបងបងសូមបញ្ជាក់តិចបងជំរាបសួរជំរាបសួរបាទអញ្ចឹងបាទបាទប្រិមិត្តទស្សនិកជនឥឡូវយើងឃើញបាទបាទប្រិមិត្តទស្សនិកជនឥឡូវលៀងឃើញថាបងបងខាងសមាជិកក៏គាត់បានចុះមកដល់កន្លែងកើតហេតុដែរហើយដើម្បីត្រួតពិនិត្យពី
រឿងនឹងដែរបាទករណីនឹងដែរហើយសម្បត្តិកិច្ចគាត់បានចុះមកតើពិនិត្យកន្លែងកើតហេតុយ៉ាងម៉េចយ៉ាងម៉េចបាទហើយនេះជារឿងគ្រោះអកុសលមួយដែលបងប្អូនខ្មែរយើងគាត់ចិញ្ចឹមកពើសត្វកពើជាលក្ខណៈគ្រួសារហើយចិញ្ចឹមនឹងចិញ្ចឹមយកជាសាច់ឬមួយជាពងយកជាពងលក់អូបាទអូបាទប្រិមិត្តឥឡូវគឺយើងឃើញថាខាងសមត្ថកិច្ចប៉ូលីសប៉ុសបាទប៉ូលីសប៉ុសហើយបងខាងប៉ូលីសប៉ុសហើយបាទគាត់ចុះមកបាទឡាយផ្ទាល់បងឥឡូវនឹងគាត់ចុះមកពិនិត្យទិដ្ឋភាពជាក់ស្ដែងនៅកន្លែងកើតហេតុតែគឺកន្លែងដែលសត្វកពើនឹងស៊ីក្មេងស្រីបាទអាយុទៅតែ2ឆ្នាំហ្នឹងបាទហើយបងប្អូនឃើញទេបងប្អូនបាទជាក់ស្ដែងនៅកន្លែងកើតហេតុបាទមើលខ្ញុំថតពីលើតិចមើលបាទនេះបាទបងប្អូននេះបាទឥឡូវសមត្ថកិច្ចគាត់ឃើញគាត់កំពុងតែចុះមកពិនិត្យកន្លែងកើតហេតុបាទក្រោយពីកើតរឿងអកុសលដែលសត្វកពើស៊ីក្មេងស្រីបាទហើយករណីហ្នឹងកើតនៅម៉ោងប៉ុន្មានមានដឹងទេបាទម៉ោង11ព្រឹកមិញហ្នឹងណាបាទហើយករណីនេះគឺកើតឡើងនៅម៉ោង11ព្រឹកមិញហ្នឹងគឺបាទថ្ងៃត្រង់មិនមែនព្រឹកទេបងប្អូនថ្ងៃត្រង់ហ្នឹង11ព្រឹកបាទ11ព្រឹកថ្ងៃទី30ខែមិថុនាឆ្នាំ2019នេះបាទហើយអ្វីដែលខ្ញុំកំពុងតែផ្សាយផ្ទាល់នេះក៏ជាសារមួយសម្រាប់ដល់បងប្អូនខ្មែរយើងដែលនៅខេត្តសៀមរាបដែលមានអាជីវកម្មជាអ្នកចិញ្ចឹមកពើបាទសត្វកពើជាលក្ខណៈគ្រួសារនឹងសុំមេត្តាប្រុងប្រយ័ត្នបាទប្រុងប្រយ័ត្នឲ្យមែនទែនបាទអីប៉លីសតិចបងឯណាខាងនេះបាទក្លាក់ទៅខាងណាទៅខាងទឹកឯពូបាទធ្លាក់អន្តឹកបើធ្លាក់លើកោមានឈាមឯពូទៅមានដាននោះទៅទៅមុខខាងមុខទៅខាងមុខចាធ្លាក់អន្តឹកឯពូបាយខាំបន្តិចគឺតែមានឈាមណានេះដើរទៅត្រង់ដើរត្រង់ទៅមានឃើញមុខមួយធ្លាក់ទៅទឹកខាងមុខអពចាទៅខាងមុខជុំមិនឡើងខាងដែរនេះចេះចាតាមតាមបាទប្រិមិត្តទស្សនិកជនជាទីមេត្រីគណៈពេលនេះSBTV ទូរទស្សន៍ Facebook កំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីសង្កាត់សៀមរាបខេត្តសៀមរាបជុំវិញករណីសត្វកពើស៊ីក្មេងស្រីបាទដែលបានធ្លាក់ទៅលើកន្លែងអាងចំកពើហ្នឹងបាទតែម្ដងបាទហើយឥឡូវខ្ញុំចាប់រូបភាពចាស់ស្ដែងបងប្អូនបាទហើយគណៈពេលនេះនៅវេលាម៉ោង5ល្ងាចនេះយើងឃើញថាបាទខាងសៀមរាបបាទគឺប៉ុស្តិ៍រដ្ឋបាលសៀមរាបក៏បានចុះមកពិនិត្យកន្លែងកើតហេតុតែម្ដងបាទចុះមកពិនិត្យនៅកន្លែងកើតហេតុហ្នឹងហើយកន្លែងដែលសត្វកពើបានស៊ីក្មេងហ្នឹងបាននិយាយថាដណ្ដើមគ្នាស៊ីតែម្ដងបាទហើយជាមួយគ្នានេះយើងឃើញថាក្រុមគ្រួសារបានមកទាន់ត្រឹមឃើញតែក្បាលលលាក្បាលបាទលលាក្បាល
សត្វកពើហ្នឹងហើយព្រឹកមិញម៉ោង11ព្រឹកហ្នឹងគឺសត្វកពើនេះបានខំហែកស៊ីក្មេងស្រីបាទអាយុទើបតែ2ឆ្នាំហើយដោយសារតែគាត់ឡើងតាមកម្មចន្ទើនេះហើយក៏មានដឹងអីបងប្អូនគ្នាអាយុ2ឆ្នាំហើយឪពុកអាឡ័យចេញទៅរស់ស៊ីខាងក្រៅហើយក៏ឲ្យនៅផ្ទះហើយផ្ញើនឹងម្ដាយទៅអាយុម្ដាយកូនខ្ចីបាទទើបតែអាយុគ្រប់ជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នាដែលកំពុងទស្សនាការឡាយផ្ទាល់របស់ក្រុមការងារ ABTV ឥឡូវនេះយើងឃើញថាសមត្ថកិច្ចប៉ុស្តិ៍បានមកដល់ទីតាំងដែលក្មេងស្រីត្រូវកពើស៊ីហើយចាស់ហើយសូមបញ្ជាក់ផងដែរថាជំនាញព្រមតាន់កម្រិតធ្ងន់ណោះចាខាងបច្ចេកទេសផលិតចាទស្សនិកជនទាំងអស់គ្នានេះយើងឃើញហើយសត្វកពើច្រើនប្រហែលជាខ្ទង់40ក្បាលចាហើយសូមបញ្ជាក់ផងដែរថាក្មេងស្រីរងគ្រោះកាលពីម៉ោង11ព្រឹកហ្នឹងត្រូវបានប្រទះឃើញលលាក្បាលដែលកពើកំពុងតែហែកចែកគ្នាស៊ីតែម្ដងខណៈពេលដែលឪពុកចេញទៅខាងក្រៅហើយយកកូនស្រីយកមកទុកជាមួយនឹងប្រពន្ធដែលទើបតែឆ្លងទលេហើយចាហើយមានការភ្ញាក់ផ្អើលនៅវេលាម៉ោង11ហ្នឹងដោយសារតែបាត់កូនចានៅពេលដែលរមើលទៅគឺឃើញកពើកំពុងតែហែកចែកគ្នាស៊ីដែលសល់តែបំណែកខោអាវមិនតិចទេនេះចានេះសល់បំណែកខោអាវតែបន្តិចតែប៉ុណ្ណោះចានេះគឺបំណែកខោអាវក្មេងរងគ្រោះដែលមុននឹងស្លាប់ចាបើតាមការបញ្ជាក់របស់សាច់ញាតិរបស់ក្មេងថាក្មេងប្រហែលជាអាចធ្លាក់អាចឡើងមកលើនេះតាមកម្មចដាព្រោះមានកម្មចដាឡើងមកលើនេះអាចនឹងធ្លាក់ក្នុងទឹកនេះចាធ្លាក់ចូលក្នុងទឹកនេះហើយកពើក៏ហែកចែកគ្នាតែម្ដងនេះបងប្អូនទស្សនិកជនទាំងអស់គ្នានេះខ្ញុំគ្រាន់តែសម័យទេពាក់ព័ន្ធជាមួយនឹងកពើហែកក្មេងនេះនេះខ្ញុំពិតជាព្រឺក្បាលមែនតើចាហើយខាងក្រោមនេះសិតតែសត្វកពើចាហើយខាងនេះសិតតែធំធំចានេះចាខាងនេះសិតតែកពើធំធំតែម្ដងចានេះចាបងប្អូនទស្សនិកជនទាំងអស់គ្នានេះជាសារមួយជួយរំលែកទុកទៅដល់ក្រុមគ្រួសាររបស់ជនរងគ្រោះផងដែរហើយបើតាមព័ត៌មានដឹងថានៅខេត្តសៀមរាបនេះគឺសបោទីតាំងចំកពើជាលក្ខណៈគ្រួសារចាអញ្ចឹងសូមឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាទីបំផុតចាសូម្បីតែនាងខ្ញុំដើរនៅលើនេះនឹងគ្រៀងដូចស្ងោបជើងហ្មងភ័យហ្មងបាក់ព្រួយហ្នឹងពលីឲ្យដឹងណាគេជួយណាចានេះខាងក្រោយនេះក៏ច្រើនដែរចាអានេះទៅវាមកមកចានេះនឹងអាចមកកន្លែងហ្នឹងឯងពូអូនេះបើតាមការសន្និដ្ឋានហើយនឹងការព្រោះអត់មានអ្នកណាឃើញទេចាហ្នឹងវិញណាកន្លែងគោគ្នានោះអាចវាអូសពីនេះទៅណោះនេះអូសពីខាងនេះទៅដល់ណោះចាហើយនៅខាងក្រោយនេះក៏មានដែរជាទូចទូចខាងក្រោយនេះទូចទូចទូចចាអាចចន្លោះនេះណាអាចក្មេងដើរមកខាងក្រោយហើយតាមចន្លោះក្រោយហ្នឹងណោះលោកមានឯឡើងដើររត់មកចាឥឡូវនេះសមត្ថកិច្ចកំពុងតែចុះមកស្រាវជ្រាវហើយសមត្ថកិច្ចចុះមកមានខាងការចល័យណាខ្លះការឡាយព្រំទន់កន្លែងធ្ងន់និងការឡាយបច្ចេកទេសរបស់ខេត្តកន្លែងបច្ចេកទេសពិនិត្យកន្លែងកដហេតុឥឡូវយើងកំពុងតែធ្វើការស្រាវជ្រាវឡើយណាបាទបាទ
ចាបងប្អូនទស្សនិកជនទាំងអស់គ្នានេះគឺជាទីតាំងចិញ្ចឹមក្រពើស្ថិតនៅក្នុងភូមិអីពូពោបន្ទាជ័យសង្កាត់សៀមរាបក្រុងសៀមរាបខេត្តសៀមរាបនេះគឺសិតតែធំធំខាងនេះមិញមកតាមម្ចាស់ទីតាំងចំក្រពើនឹងបញ្ជាក់ថាក្រពើនេះគឺចំដើម្បីយកពងចាយកពងនិងភ្ញាស់កូនដើម្បីលក់ណោះពូជាជុកជាទូទៅចានេះសិតតែធំធំមែនតើនេះចាភាច្រើនចំក្រពើគេឲ្យស៊ីអីទៅពូស៊ីត្រីណោះកន្លះខែបានស៊ីម្ដងអូយម៉ែអើយជួយអូយអូយបងប្អូនទាំងអស់គ្នាខ្ញុំអកើបើឃើញគ្រាន់តែឃើញមនុស្សលេងហក់មកហើយហ្នឹងអីហើយហើយគ្រាន់តែឃើញមនុស្សឡើងហក់ហើយហ្នឹងញាក់ឡើងបាក់ឡើងភ័យចាំមកវិញនេះឡើងណាណាមកផ្លោទេមកបានណាណាបងស្រីណាអើចាំសួរណាណាអូយមិនអត់ទេគាត់ឃើញតែប៉ុណ្ណាបាទបងមុនដំបងបងមកឃើញយ៉ាងម៉េចបងមកមុនដំបងគឺខ្ញុំឃើញក្រពើនេះអាត្រាំងតូចប៉ុណ្ណឹងណាពូចាវាខំជើងជាប់នឹងវែងនេះជើងទុំបានឃើញប៉ុណ្ណឹងទេចាជើងជាប់ប៉ុណ្ណេះជើងជាប់ទៅនាំគ្នាក្មួយខ្ញុំអីប៉ាខ្ញុំមកវាយចេញពីមាត់ទៅពេលវាយជើងចេញមកពីមាត់វាមកជើងវាធ្វើខ្ទាតមកខាងនេះចាមកខ្ទាតអាធំនោះហេមកដល់ត្បាក់ជើងលេបក្អឺត្បាក់អូលោកអើយលោកលេបជើងក្អឺត្បាក់ទៅលេបជើងត្បាក់អាធំលេបត្បាក់ហើយចុះក្បាលក្បាលនោះយកទៅបិចុះចុះអញ្ចឹងបងស្រីមកឃើញហ្នឹងឃើញតែជើងទេចាជើងទេក្បាលអត់ឃើញក្បាលឃើញទេព្រោះខ្ញុំមកក្រោយក្បាលហ្នឹងគេយកទៅបិចុះគេយកទៅបាត់ហើយប៉ុន្តែបងឯងមកក្រោយហ្នឹងឃើញជើងជើងជើងចាជាប់នឹងមាត់ក្រពើជាប់នឹងមាត់ក្រពើវាពងដដើមគ្នាហ្មងអត់ទេវាបៀមខាត់ជាប់អាទូចវារឹងទូចវាលេបអត់ចូលហ៎ជើងលេបអត់ចូលវាបៀមជាប់មាត់បន្តោយបាទនេះជាហេតុការណ៍មើលអានោះទាញចេញពីជើងវាខ្ទៀតជើងមកវានៅខោអាវនោះនោះដាក់លើនោះចាំជាប់ជើងហ្នឹងខ្ទៀតចាជើងហ្នឹងជើងទាំងមូលរមោជើងទាំងមូលហ្មងវាយណេះលោកអូអាហ្នឹងកពួនជើងក៏មួយក៏នេះកពួនជើងយើងត្រឹមហ្នឹងអូសល់ត្រឹមហ្នឹងចាសល់ទៅបានមកដល់បងឯងមកឃើញបានតែប៉ុណ្្នឹងទេចាបានតែប៉ុណ្្នឹងហើយខ្លួននេះអត់ឃើញទេអត់ហើយស៊ីខ្ទេហើយស៊ីមុនអស់បាត់ហើយហើយស៊ីមុនអស់អូប្រិមិត្តបាទគឺស្ដាប់បងស្រីមានប្រសាសន៍គឺរន្ធត់ណាបងប្អូនបាទនេះជាទស្សនវិជ្ជាមួយដែលជារឿងអកុសលមួយហើយនៅខេត្តសៀមរាបតាមប្រភពព័ត៌មានថាទើបតែកើតករណីនឹងមួយដែលមានអីណាអ្នកចំក្ពើនៅនឹងចំក្ពើច្រើនណាស់នៅម្លប់ហ្នឹងស្មាតោពូខ្ញុំទាំងអស់នេះសឹកក្ពើជុំវិញផ្ទះសឹងចំក្ពើទាំងចាជុំវិញផ្ទះខ្ញុំនេះផ្ទះខ្ញុំហ្នឹងតំបូលលំហ្នឹងបាទអត់ដែរជួបហេតុការណ៍អញ្ចឹងទេដែរទេតែនេះយើងជាសារមួយត្រូវប្រយ័ត្នណាបងស្រីចាព្រោះនេះកូនខ្ញុំនេះកូនខ្ញុំទាំងអស់នេះកូនខ្ញុំលោកពូពេលស្លាប់ឡើងម្ដងដែរពីខ្ញុំដេញតលាកចុះក្រោមវិញអូក្មេងនឹងធ្វើប៉ុន្តែកន្លែងបងស្រីឯងចាំមានទុកដាក់អីដាក់រាំងអីធំត្រូវអត់ទេខ្ញុំមិនបានចាំក្ពើទេពូសិទ្ធិមីខ្ញុំពូខ្ញុំមីងអ៊ំខ្ញុំទាំងអស់ទេខ្ញុំបានចាំទេប៉ាកូនខ្ញុំវាឃើញវាឡើងតលេងដែរប៉ុន្តែបើបងស្រីនៅកន្លែងហ្នឹងបើឃើញអញ្ចឹងតើបងស្រីជួយផ្ញើសារទៅថាអ្នកចាំក្ពើគួរខាងដាក់កន្លែងសុខភាពរាំងអីកុំអោយក្មេងរមួយអីចូលទៅយ៉ាងម៉េចព្រោះអានេះវាជាសារមួយវាជារឿងមួយអកុសលណាស់បងស្រីបើចៃដនអុយពូខ្ញុំ
ខ្ញុំអត់ចេះលេង Facebook ទាំងអស់បាទអញ្ចឹងប៉ុន្តែបងមិនចេះលេងក៏ប៉ុន្តែបងស្រីផ្ញើទៅព្រោះជួនកាលបងប្អូនតែងតែនិយាយតតគ្នាត្រូវប្រយ័ត្នយល់ទេបងចាព្រោះខ្ញុំចំពោះខ្ញុំអត់ចេះទេព្រោះខ្ញុំអត់ចេះបើក Facebook និយាយមិនចេះតែនិយាយជូតទៅបាទហ្នឹងហើយនិយាយទៅសារទៅព្រោះថាការចិញ្ចឹមក្រពើឥឡូវយើងឃើញហើយហេតុការមួយអកុសលអញ្ចឹងវាអាចបើសិនជាយើងមានការធ្វើប្រហែសអញ្ចឹងវាអាចគ្រោះថ្នាក់ទី1យើងត្រូវរណាំងបាំងឲ្យជិតអីចឹងទៅណាមានបិទទ្វារបិទអីត្រឹមត្រូវណាវាអានេះរឿងដែលគេហៅថាមួយប្រពេចភ្នែកតរទៅសោះវាកើតរឿងតែម្ដងមិនចឹងទេពេលមួយប្រពេចភ្នែកប្រហែលជាកន្លះម៉ោងសោះបាទកន្លះម៉ោងទេកន្លះម៉ោងសោះកន្លះម៉ោងសោះទៅជាកើតរឿងអកុសលបាទបាត់បង់កូនជាទីស្រឡាញ់បាទហើយពុកម្ដាយនឹងមានវិបរិយសេរីក៏គេហៅដោយសារអីដោយសារតាមមួយប្រពេចភ្នែកយើងគេហៅថាធ្វើប្រហែលមួយភ្លែតគឺអញ្ចឹងបាទពេលនោះតាយសាយខ្ជិយំចង់ទៀងហើយពូអើយបាទខ្ញុំអត់ហ៊ានទៅស៊ូគាត់ទេប្រិមិត្តយំសាយខ្ជិមួយខែជាងពូហ៊ានចានទៅមួយខែជាងទេហើយវាទៀតអូបាទទៅហ៊ានស៊ូគាត់គាត់កូនម៉ានអ្នកបងកូន3នាក់3នាក់ទាំងពៅក្រោយណែអូកូនបងគេអាយុម៉ាបងគេនឹងទំទូដែរ5ឆ្នាំ5ឆ្នាំហើយទី2ហ្នឹងជាង2ឆ្នាំជាង2ឆ្នាំហ្នឹងចាទី3ទៅមួយខែទី3ទៅបានមួយខែចាកូនស្រីម៉ានប្រុសម៉ានស្រីតែមួយប៉ុណ្ណឹងឯងពូស្រីតែមួយទាំងឯងចាឥឡូវស៊ីបាត់ហើយអូកូនមុនប្រុសទាំងពីរកូនទី1ប្រុសទី2ស្រីទី3នៅខ្សែខ្ជិលនេះប្រុសទៀតចាតែបើងាប់ងាប់នេះទី2ទី2ងាប់ចំស្រីបាទប្រិមិត្តទស្សនវិជ្ជិនជានេះជារឿងអកុសលមួយដែលជួបនៅក្នុងគ្រួសារមួយដែលចិញ្ចឹមសត្វក្រពើជាលក្ខណៈគ្រួសារហើយក៏ត្រូវបានសត្វក្រពើនឹងតដៅនេះស៊ីដោយសារក្មេងស្រីនឹងគាត់អានេះកម្មចាស់កម្មចោលអស់ហ្នឹងអត់ចង់និយាយថាវាហាដាក់នៅវាតារាដាក់ចឹងមកសុំយកអាអាយុប៉ុន្មានឆ្នាំកូនកូនស្រីតូចនេះទៅកូនទៅបានមួយខែនេះបងប្អូននេះបាទគឺអាណិតអាសូរមែនតើបងប្អូនមួយខែជាងទេខែជាងអូយលោកម្ចាស់ហើយកូនប្រុសទៀតហើយកូន2នាក់ប្រុសទាំង2ហើយកូនស្រីកូន3កូន3ហ្នឹងកូន3បាទកូនស្រីហ្នឹងបាត់បង់ជីវិតទៀតចានៅប្រុសបងប្អូនបាទហើយខ្ញុំមកផ្សាយនេះស្រុតចិត្តណាស់បាទកូនគេកូនយើងចៅគេចៅយើងហើយអ្វីដែលជារឿងអើយបាទសូជូនណាពេលយើងបាទឥឡូវនឹងយើងឃើញថាសមត្ថកិច្ចខាងព្រំពាត់បាទខេតទេបងបាទចុះមកស្រាវជ្រាវស៊ើបអង្កេតឲ្យសហការមួយប៉ុសសៀមរាបផ្ទាល់តែដល់កំពុងតែធ្វើកំណត់ហេតុសាកសួរជុំវិញករណីខាងហ្នឹងបាទហើយប្រិមិត្តយើងមើលរូបភាពវីដេអូបន្តិចមើលមានណាបាទហើយបាទបាទរូបកូនស្រីនេះបាទប្រិមិត្តរូបកូនស្រីដែលបានស្លាប់ដោយសត្វក្រពើស៊ីបាទហើយរូបនេះគឺរូបការនៅរស់បងប្អូនបាទការនៅរស់ហើយខ្ញុំមើលរូបភាពនេះគួរឲ្យរន្ធត់បាទអ្វីដែលសំខាន់គឺបាទមួយប្រព្រឹត្តភ្នែកសោះបាត់ជាកូនស្រីជាទីស្រឡាញ់ដែលទើបអាយុជាង2ឆ្នាំតែប៉ុណ្ណោះបាទប្រិមិត្តបាទ
ឥឡូវសមត្ថកិច្ចកំពុងតែសอบវិច័យបាទបាទន័យថាធ្វើកំណត់ហេតុហើយបាទហើយបាទអានេះបងតលាក់គាត់បាទបាទបាទមកមកបងស្រីអាចដឹកហេតុការនឹងខ្លះបងស្រីចាខ្ញុំសូវដឹងរឿងអូនដឹងប៉ុណានិយាយប៉ុណ្្នឹងហេតុការនឹងយ៉ាងម៉េចព្រោះអីក៏អង្ការកាត់ឃើញហ្នឹងគឺកាត់ប្រហែលជាម៉ោងមក10កន្លះគឺកាត់នៅលេងដល់បន្ទាប់មកដល់ចាប់ដើមរោគាត់ញ៉ាំបាយអត់ឃើញអត់ឃើញអូចាហើយអត់ឃើញក៏ចេះដើរស្វែងរកទៅហើយហេតុអីបានទៅឃើញនឹងនឹងមូលហេតុអីបានយើងចាប់អារម្មណ៍ទៅខ្លាំងនឹងព្រោះកាត់ឧស្សាហ៍ឡើងលេងអូឧស្សាហ៍ឡើងលេងកន្លងមកដែរចាបាទហើយក៏ទៅឃើញដំបងឃើញរបៀបមិនបងដំបងប៉ាគេឃើញប៉ាឃើញចាឃើញរបៀបមិនមានបានគាត់ប្រាប់ឃើញលលឃើញវាតៅវាស៊ីសាច់គោនឹងហ្មងចាហើយពេលតៅនឹងគឺចង់អត់សាច់ទៅហើយចង់និយាយថាអត់ឃើញអីទេប៉ុន្តែឃើញតលលាតែម្ដងអូឃើញតលលាក្បាលទេអញ្ចឹងចាឥឡូវយកទៅបញ្ចុះបានចាបញ្ចុះម៉ោងម៉ាបញ្ចុះម៉ោងប្រហែលជា1កន្លះអូអរគុណបាទនេះជាក្រុមគ្រួសារដែលបានបញ្ជាក់ខ្លះៗនៅព័ត៌មានហេតុការណ៍ហ្នឹងដែលបងប្អូនបានឃើញហើយនៅលើបណ្ដាញសង្គមថ្ងៃនេះគឺក៏ក្រើកតែម្ដងរឿងករណីសត្វក្ពើនឹងហែកបាទដើមហែកគ្នាស៊ីក្មេងស្រីអាយុទើបតែជាង2ខួបឬមកក៏2ឆ្នាំ2ឆ្នាំបាទ2ឆ្នាំតែប៉ុណ្ណោះបាទហើយអកុសលណាស់បងប្អូននេះជិះគឺរឿងគ្រោះអកុសលមួយហើយខ្ញុំតែងតែនិយាយដល់ដែរថាជាសារមួយសម្រាប់បងប្អូននៅភូមិសង្កាត់នេះក៏មានការចិញ្ចឹមក្ពើច្រើនហើយសូមមេត្តារៀបចំគុតមុតប្រយ័ត្នប្រយែងមែនទែនឥឡូវយើងឃើញមួយហើយហើយកន្លងមកបងប្អូនជាប្រវត្តិនៅនេះចិញ្ចឹមក្ពើច្រើនក៏មិនដែរជួបហេតុការណ៍នេះទេប៉ុន្តែឥឡូវយើងឃើញហើយហេតុការណ៍អកុសលនេះហើយបងប្អូនមេត្តាប្រុងប្រយ័ត្នបាទក្រោយពីឃើញអញ្ចឹងហើយមេត្តាដាក់ឃាឃាំងរបងអីឲ្យគុតមុតបាទព្រោះឃើញថាក្មេងយើងដឹងស្រាប់ហើយទាំងខ្ញុំទាំងគេបាទកាលនៅក្មេងលពឹសដូចតែគ្នាទេបាទម្ដាយឪពុកចាប់ពីលិចទៅកើតពីកើតទៅលិចបាទអញ្ចឹងណាបាទអញ្ចឹងគាត់មិនដឹងថាការគ្រោះថ្នាក់នឹងនៅចំពោះមុខតាមមួយប្រពៃភ្នែកទេបាទនេះជាហេតុការណ៍ដែលសត្វក្ពើដណ្ដើមគ្នាស៊ីបាទសាច់កូនក្មេងហ្នឹងបាទយើងមើលឃើញបាទមិនគេហៅថាសត្វក្ពើបាទសត្វដេរឆានបាទវាមិនបានដឹងអីទេមិនដឹងធម្មចាស់មិនដឹងអីទេបាទតើធ្វើប្រហែលគឺគ្រោះថ្នាក់ភ្លាមបាទនេះជារឿងដែលអកុសលមួយហើយទស្សនវិជ្ជាដែលខ្ញុំកំពុងតែធ្វើការផ្សាយផ្ទាល់នេះចេញពីកន្លែងកើតហេតុគឺទីតាំងផ្ទះអ្នកភូមិដែលរងគ្រោះដោយសត្វក្ពើស៊ីនៅឯសង្កាត់សៀមរាបខេត្តសៀមរាបតែម្ដងប្រិមិត្តបាទបាទប្រិមិត្តខ្ញុំដោយសារផ្សាយយើងមកយូរហើយគាត់តែចង់បានប្រសាសន៍បងមេប៉ុស្តិ៍បន្តិចប៉ុន្តែគាត់រវល់បាទហើយសុំសួរគាត់បន្តិចហើយមុននឹងការបិទការផ្សាយតែម្ដងបាទប្រិមិត្តទស្សនវិជ្ជាជាទីមេត្រីហើយអ្វីដែលខ្ញុំផ្សាយនេះគឺខ្ញុំគ្រាន់តែចង់បង្ហាញជាសារក៏ដូចជាសារមួយសម្រាប់ទៅបងប្អូនខ្មែរយើងដែលមានអាជីពចិញ្ចឹមសត្វក្ពើសុំមេត្តាប្រប្រយ័ត្ននៅពេលដែលជួបហេតុការណ៍ដល់គ្រោះអកុសលនឹងទីបងសុំមានប្រសាសន៍តិចណាបាទ
តិចទៀតខ្ញុំនឹងសួរលោកសាយប៉ុសប៉ូលីសនៅរដ្ឋបាលខេត្តសៀមរាបបាទសង្កាត់សៀមរាបបាទខេត្តសៀមរាបនេះឲ្យគាត់ផ្ដល់ប្រសាសន៍បន្តិចបានណាបាទប្រសាសន៍បន្តិចបានណាជុំវិញករណីហ្នឹងបាទតើយ៉ាងម៉េចបាទបាទហើយនេះទីបងប្អូនទីតាំងចំហើយនៅជាប់ផ្ទះគាត់នៅជាប់របងផ្ទះគាត់តែម្ដងបងប្អូនបាទជាប់របងដើរធ្វើដំណើរទៅខាងក្រោយតែម្ដងបងប្អូនបាទឡើងឡើងអើតមើលអ្ហ៎បាទអើតមើលទៅខំបាទមានតែអើតអើតមើលទេកូនបាទអើតមើលតាពូបាទអីឃើញចឹងអញញើតទេអញញើតទេពូគាត់មើលធម្មតាទៅខ្ញុំមើលតែបានបន្តិចតិចខ្ញុំចេញវិញព្រោះខ្ញុំខ្លាចក្រពើបាទឥឡូវខ្លាចអញ្ចឹងកុំហ៊ានណាបាទខ្ញុំឈប់ហើយអូឈប់ហើយលេងឈប់ដើរលេងទៅលេងអញ្ចឹងឯងក្មួយណាបាទអឺឈប់ណាប្រាប់តគ្នាឈប់តាឃើញក្ពើដើរឲ្យឆ្ងាយបាទនេះខ្ញុំប្រាប់ពួកនេះក្ពើណាបាទបាទហ្នឹងហើយកុំឲ្យទេមិនក្ពើហ្នឹងស្រឡាញ់យើងទេណាចូលចិត្តយើងទេណាអត់លេងទេណាក្ពើហ្នឹងចង់ស៊ីយើងចង់ស៊ីយើងតាឃើញយើងចង់តែក្រឹបតែម្ដងណាបាទអញ្ចឹងប្រយ័ត្នណាប្រាប់តតគ្នាថាកុំឃើញអាងក្ពើឃើញកុំទៅលេងបែរផ្ទះនៅណាអន្តិតអឺតែខ្ញុំនៅវត្តស្វាយនៅវត្តស្វាយបាទអូនៅចិត្តហ្នឹងណាអត់ផងឆ្ងាយតនេះឆ្ងាយតប្រាប់ផងប្រាប់តូចតូចគ្នាឯងហ្នឹងថាកុំឃើញសត្វក្ពើដើរ3គីឡូឆ្ងាយមកណាអត់មានទៅក្បែរទេណាបាទហ្នឹងហើយកុំឲ្យណាក្មួយស្រីណាឃើញតិចអីអូបាទប្រិមិត្តទស្សនិកជននេះមិនមែនជាការផ្សាយលេងសើចទេគាត់គ្រាន់ថាក្មេងៗគាត់ខ្ញុំប្រាប់ឲ្យគាត់ឲ្យដឹងហើយគាត់ប្រាប់គ្នាគាត់ថាកុំទៅក្បែរសត្វក្ពើកុំទៅក្បែរអាងសត្វក្ពើតែម្ដងវាអាចគ្រោះថ្នាក់ជាយថាហេតុចឹងបាទប្រិមិត្តឥឡូវយើងឃើញថាលោកខ្សែប៉ុសគាត់មិនបានប្រហុកហ្នឹងអូបាទប្រិមិត្តឥឡូវស៊ីត្រីស៊ីត្រីបាទតាមយើង10ថ្ងៃទៅកន្លះខែស៊ីម្ដងស៊ីម្ដងអាហ្នឹងយើងចាំយកពងមិនចាំយកសាច់ទេបាទចាំយកពងយកពងតើយូរទៅយើងអាចលក់មេវាណាបាទទូកាលយើងដល់ពេលវេលាដែលយើងត្រូវការខ្វះខាតយើងលក់វាដែរបាទលក់បានមួយក្បាលមួយបានលើកូនវាថោកកូនវាថោកមេវាក៏ថោកដែរកូនមួយមិនបានកូនកូននៅមួយនៅ5រៀល5រៀល5ដុល្លារ5ដុល្លារហើយចូលមេវាបើឈប់បើឈប់ចាំលក់លើបាន1 300 1 300ដុល្លារបាទបើកាលកូនបានថ្លៃបាន20ដុល្លារអីមេបាន1 1000វាតាមខាងឆេងកូនបងយើងចាំក្ពើអញ្ចឹងតើចាំប្រហែលខែបានទទួលបានផលមកចង់និយាយថាពីដែលយើងចាំពីទួយទៅដល់ធំបានពងក៏មិនចាបានពងបានលក់បាទពីចាំពីទួយទៅដល់បានធំទៅដល់8ឆ្នាំទៅ9ឆ្នាំបានពងបាទបាទទៅបានតែមួយឆ្នាំបានពងម្ដងនៅអ្នកភូមិនៅនឹងចាំច្រើនច្រើនច្រើនឥឡូវហ្នឹងនៅពេលទៅជួបហេតុការណ៍ហ្នឹងបាទប្អូនក្រុមគ្រួសារសាក់សពហ្នឹងឬមុនមិនខ្ញុំមិនស្រីហ្នឹងបាទបាទត្រូវជាពុកមីពុកមីបាទបើសិនជាជួបហេតុការណ៍អកុសលអញ្ចឹងហើយប្អូនអាចផ្ញើសារទៅអ្នកអញ្ចឹងក្ពើមានការប្រុងប្រយ័ត្នមិនសូមឲ្យការពារកូនក្មេងៗហើយនឹងប្រុងប្រយ័ត្នសូមឲ្យយើងកុំឲ្យបដាក់បាទជាពិសេសដាក់ទ្រុងដាក់អីអញ្ចឹងទៅ
បាទបាទកុំមានការធ្វេសប្រហែសស្បែកតែខ្ញុំមានដែរខ្ញុំក៏ slot ចង់តែលក់ពងតែត្រៀបត្រួតចង់លក់ដែរទៅពេលឃើញចេះចាប់ដល់ចង់លក់ប្រើចាំឲ្យខ្ញុំខ្លាចអូខ្ញុំមក20ក្បាល20 30ចុះក្រែងគាត់នឹងចាំបានក្បាលវា40 50អូ40 50បាទក្នុងមួយខែយើងទទួលបានកម្រៃពីការចិញ្ចឹមក្ពើប្រហែលប្រមាណពងវាទូទៅយើងមួយខែយើងអត់បានពងទៅតែមួយឆ្នាំបានយើងបានកម្រៃពីវាអូមួយឆ្នាំនោះមួយខែទេមួយឆ្នាំមិនបានជារៀងរាល់ខែថាយើងអាចទទួលបានកម្រៃទេពីក្ពើពីលក់អឺយើងអត់លក់បានទេមួយខែទៅដល់ពេលមួយឆ្នាំបាត់យើងលក់កូនវាបានព្រោះវាមួយឆ្នាំបានលក់កូនមកម្ដងមួយឆ្នាំចំក្ពើយើងតាមក្បាលរបស់មេយើងមានមេច្រើនវាបានផលតាមនឹងដូចខ្ញុំលើវាលេងចង់ដោយសារកូនវាថោកយើងមានមេ20មេដែរវាបានកម្រៃបាទអត់មានទីផ្សារវាអត់មានទីផ្សារពីដើមយើងកើតមកបានមួយមួយក្បាលលក់បាន10 11ដុល្លារនៅយើងនៅគ្រឿងដល់លើធ្លាក់នៅសល់5ដុល្លារហើយណាមួយត្រីឬជាថ្លៃបាទត្រីវាឡើងដល់មកបាទថ្លៃខ្ញុំលើរោលក់ត្រីពីណាមកឲ្យវាស៊ីយើងចូលត្រីលើត្រីតលេអត់មានយើងចូលពីថៃមកអូត្រីពីថៃបាទហើយសំខាន់យើងអត់មានចំខ្លួនឯងត្រីចំអត់បានកើតខ្លួនឯងវាចំណីតែពីគេដល់គេនៅថៃគេចំណីរបស់គេចំទៅគេលក់ធូរថ្លៃបានអូខេអរគុណបាទអរគុណបងអូនប្រុសដែលបានផ្ដល់បទសម្ភាសយ៉ាងខ្លីដល់ក្រុមការងារ ABTV ទូរទស្សន៍ Facebook គណៈពេលនេះខ្ញុំបាទសវណ្ណសុខាសូមលំអោនកាយគោរពលាបងប្អូនខ្មែរក្នុងក្រៅប្រទេសដែលនិយមមើលការផ្សាយផ្ទាល់ជារៀងរាល់ថ្ងៃនៅព័ត៌មានហេតុការណ៍ទាំងឡាយដែលកើតនៅក្នុងប្រទេសជាណាចក្រកម្ពុជាឲ្យតែក្រុមការងារយើងមានលទ្ធភាពទៅដល់ផ្សាយគឺផ្សាយភ្លាមតែម្ដងហើយនេះជាព័ត៌មានបឋមដែលយើងបានសាកសួរបងប្អូនក្រុមគ្រួសារនិងអ្នកញាតិជិតខាងហើយយើងបានមកដល់កន្លែងកើតហេតុដែលជាព័ត៌មានដែលក៏ក្រៅថ្ងៃនេះតែម្ដងគឺករណីក្មេងស្រីទើបតែអាយុ2ឆ្នាំបានរងគ្រោះដោយសត្វក្រពើចាប់ហែកគ្នាស៊ីបាទដោយសារតែគាត់ឡើងទៅលើបាទនៅកន្លែងចំគឺអាងហើយក្រពើនឹង30 40អឺ50 60ក្រពើនោះបាទបើតាមគាត់ប្រាប់មិញបាទព្រមិតចំពោះការអធិប្បាយរបស់ខ្ញុំបានស្វាសុខាមានការខុសឆ្គងយ៉ាងមិនក៏ដោយសូមបងប្អូនអស្ចារ្យពូឃើញមិនថាអញ្ចឹងហើយព័ត៌មានយើងជាបឋមនេះភ្លាមបាទហើយអ្វីដែលសំខាន់ខ្ញុំចុងក្រោយសូមផ្ញើសារទៅបងប្អូនខ្មែរយើងដែលនៅចិញ្ចឹមកពើនៅខេត្តសៀមរាបក៏ដូចនៅបណ្ដាខេត្តនានាសូមមេត្តាប្រុងប្រយ័ត្នមានការធ្វើឲ្យទុកដាក់របងឲ្យច្បាស់លាស់ជៀសវាងគ្រោះថ្នាក់យុទ្ធជាតិជាយថាហេតុដូចករណីនៅសង្កាត់សៀមរាបខេត្តសៀមរាបនេះអរគុណសូមជម្រាបលាបាទI'm sorry.